الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته شكرا لأمنا كن جبو الله سبحانه وتعالى Salawat salam le Nabi yeung Muhammad sallallahu alaihi wasallam. Jeung tam kavapheap robas yeung keu yeung taeng tae rien neu knong thngai chan hai neu thngai angkia teak tong neung tauhid robas yeung rue ko akidah. Jeung do yeung ban nigei kaal pi sapna mon tha siphau thmey da yeung neung yok leuk yok mok saksa keu siphau kashf shubuhat. คือการบอกสรายនៅចំងល់ឬក៏នៅចំណុចដែលជាការសង្ស័យឬក៏ចំណុចដែលយល់ច្រឡំចំណុចដែលយល់ខុសចំណុចដែលយល់សអធ្វើជាខ្មៅត្រូវធ្វើជាខុសទុយយល់ទុយអញ្ចឹងយើងនឹងបកស្រាយតែកតងហ្នឹងនៅរឿងហ្នឹងអញ្ចឹងមូលហេតុដែលនាំឲ្យមានរឿងហ្នឹងកើតឡើងនោះគឺទី 1 ដោយសារតែមានការយល់ច្រឡំគឺគាត់យល់ខុសយល់ខុសអញ្ចឹងទីទៀតយើងនឹងមានវិធីសាស្ត្រដើម្បីឆ្លើយតបនៅរាល់ចំងល់នៅរាល់អ្វីដែលគេតែងតែចាប់ប្រកាន់អ្វីដែលគេតែងតែលើកយកមកតើយើងត្រូវឆ្លើយតបវិញបែបណាយើងត្រូវឆ្លើយតបវិញបែបណា ចឹងដើម្បីចាប់ដើមចូលទៅដល់ចំណុចដែលគេដែលយើងហៅថាចំណុចសុបហាត់ហ្នឹងចំណុចដែលគេសង្ស័យចំណុចដែលគេយកមកធ្វើអំណះអំណាងដើម្បីការពារនៅទង្វើខុសឆ្គងរបស់ពួកគេនោះយើងនឹងរៀនឲ្យយល់សិនអ្វីទៅហៅថាតោហេតហើយតោហេតរបស់បណ្ដានាប៊ីនិងបណ្ដារ៉ាសូល យ៉ាងដូចម្តេចឃើញទេដូចយើងបានដឹងពីថ្ងៃមុនថាតោហេតគឺការកំណត់យកអល់ឡោះសុបហានាហូវ៉ាតាអាឡាតែមួយគត់ក្នុងការធ្វើអ៊ីបាដាតក្នុងការធ្វើអ៊ីបាដាតពីព្រោះតោហេតមិនមែនគ្រាន់តែទទួលស្គាល់ថាអល់ឡោះជាម្ចាស់អល់ឡោះជាអ្នកបង្កើតអល់ឡោះជាអ្នកផ្ដល់រីស្គីអល់ឡោះមហាក្រាំងប៉ុកែមិនតាន់គ្រប់គ្រាន់ទេ តែណាគ្រាន់តែទទួលស្គាល់ថាអល់ឡោះជាម្ចាស់មហាធំធេងមហាខ្លាំងប៉ុកែមហាដឹងមហាលឺមហាមានអានុភាពលើអ្វីៗទៅគុណរិទ្ធសឹកគ្រប់បែបយ៉ាងដល់រិស្គីស្អីស្អីសពគ្រប់បែបយ៉ាងនោះមិនតាន់គ្រប់គ្រាន់ទេអត់តាន់ពេញលក្ខណៈជាតោហេតនៅឡើយទេទើបនឹងចាប់ដើមទេទើបនឹងចំណុចចាប់ដើមទេ ពីព្រោះមានអ្នកទទួលស្គាល់អល់ឡោះជាច្រើនក៏ប៉ុន្តែគាត់ធ្វើឈិរិកចឹងហើយបានជាខ្លឹមសារសំខាន់នៃតោហេតគឺការគោរពសក្ការៈអ៊ីបាដាតរបស់យើងនេះដើម្បីអល់ឡោះតែមួយគត់ដើម្បីអល់ឡោះសុបហានាហូវ៉ាតាអាឡាតែមួយគត់នេះទៅខ្លឹមសារសំខាន់នេះទៅជាតោហេតដែលយើងចង់បាននេះទៅជាចំណុច ដែលបណ្ដារ៉ាសូលគាត់ជជែកគាត់ឆ្លោះជាមួយនឹងក្រុមរបស់គាត់ដែលគាត់ប្រឆាំងជាមួយក្រុមរបស់គាត់ហ្នឹងគឺប្រឆាំងនៅលើការធ្វើអ៊ីបាដាតនេះប្រឆាំងលើការធ្វើអ៊ីបាដាតជុំសួរថាអារឿងហ្នឹងជុំថាដឹងអារឿងហ្នឹងណាដឹង ប៉ុន្តែនៅតែធ្វើយើងឧទាហរណ៍មកកូនចៅរបស់អង្គបោអ៊ីស្រាអែលមនុស្សអ៊ីស្រាអែលអ៊ុមម៉ាត់របស់នាប៊ីមូសាអាឡៃហិសសាឡាមអល់ឡោះហៅនាប៊ីមូសាទៅជួបបែរខាងមីកតហ្នឹងទៅតរយៈពេលតែ 40 ថ្ងៃមកវិញមនុស្សទាំងអស់គ្រប់កូនគោ
มาวิมุตงอกรบโกงโกสู้ถ้าปูนั้นดังนี้ท่านสกอตาอัลลอฮ์จะไม่จ่ายสกอตก็ปันไตในไตโยโกนโกเฟอร์เจไม่จ่ายเสียอย่างปีอัลลอฮ์สุภาโนตาบาร์เลยนะในแต่เฟอร์การกรุบสการะอิบาดัดนี้ประกอบแต่จะปูโกนโกจึงบันทาต่อให้นึกสำคัญเหมือนเดิมอดอาจเป็นเลงบานเตอดอาจเป็นเงยบานเตอดอาจเฟ่ประให้บานเตนบีมูซาตึมเตอประมาณทั้งไงบัดต่อให้ต่อหลิงจึงให้บานจะยืนเนยแต่ปุ่งรึงให้ปุ่งรึงติดเรื่องต่อให้นั้นสำคัญนบีอิบราฮิมอะลัยฮิสสลามก็สมดุลของพระองค์ Subhanahu wa ta'ala สมพระองค์ Subhanahu wa ta'ala บัญชีคลุนគាត់កុំឲ្យគោរពតែអ្នកផ្សេងញោមពីអល់ឡោះសូមថាគាត់ជានប៊ីនប៊ីអ៊ីប្រាហ៊ីមជានប៊ីថាជាបីតាបណ្ដានប៊ីទាំងអស់អ្នកចំនួនក្រោយបណ្ដារ៉ាសូលបណ្ដានប៊ីក្រោយពីគាត់មកសូមថាកូនចៅរបស់គាត់ទាំងអស់ហើយគាត់សមដុអានពីអល់ឡោះ Subhanahu wa ta'alaรับบิจนุบนีวาบนียะอันนาบูดัลอสนามเอาไม่จ่ายระบขยมโซบัญชีกลุ่นขยมหนึ่งต้นใจระบขยมอัมพีกากรุบสการะเตยจุมปุ๊บปะได้มาเซยังปีอัลลอฮ์จีไม่จ่ายจังคือสำคัญเต็มต้องเมื่อก็ปานบัญชีทาศาสนาระบบันตาระโซเตียงอ๋อคลำซาได้บรรดาราโซแต่งอกอดบานงอมหมกหรือก็ยืนในเยธากาลิมาระบอกบรรดาราโซลได้กอดบานบังเรียนเตออุมมัดกับบอกกอดนุคือละอิละฮะอิละละนี่คือเตาเหตุนี่คือจีคลำซาจีศาสนาระบอกบรรดานาบีตั้งปีอาดัมมะរហូតដល់នប៊ីយើងមូហាំម៉ាត់សលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំគឺតែមួយគត់គឺតោហ៊ីតគឺកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះអល់ឡោះស៊ុបហានតាអាឡាបានមានបន្ទូលថាម៉េចវ៉ាឡាកតបាអាសណាហ្វីគុលលីអ៊ុមមាតិររ៉ាស៊ូលានអានីអ៊ប៊ូឌុលឡោះវ៉ាជតានីប៊ុតតោហ៊ូតមានន័យថាពិតប្រកបណាស់យើងបានបញ្ជូនទៅរាល់អ៊ុមមាត់ទាំងអស់នៅរសោមួយរូបនៅរសោមួយរូបទូនីតិពួកគាត់ធ្វើអីគេអានីអប៊ូឌុលឡោះចូលពួកអ្នកធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះវ៉ាជតានីប៊ុតតោហូតហើយជិះវាងអំពីតោហូតនឹងហើយដែលជាខ្លឹមសារនៃពាក្យឡាអ៊ីឡាហាអ៊ីឡឡោះឡាអ៊ីឡាហាអ៊ីឡឡោះនៅអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស្មាតាឡាបានមានទូថាវ៉ាម៉ាអរសាលណាមីនកបលីកាមីររ៉ាស៊ូលិនإلا نوحي إليه أنه لا إله إلا أنا فاعبدون មានន័យថាយើងមិនអោមូហាំម៉ាត់យើងមិនបានបញ្ជូនរ៉ាសូលណាម្នាក់មុននេះឯងលើកលែងតែយើងបានបញ្ជាឲ្យគេនិយាយថាឡាអ៊ីឡាហ៊ីឡឡោះលើកលែងតែយើងបានវ៉ាហីឲ្យពួកគេនឹងអបបណ្ដានប៊ីហ្នឹងបណ្ដារ៉ាសូលហ្នឹងឲ្យបង្រៀនទៅអ៊ុមម៉ាត់ទាំងអស់ឲ្យនិយាយថាឡាអ៊ីឡាហ៊ីឡឡោះអានាហ្វាប៊ូឌូនចូលពួកអ្នកគ្រប់សក្ការៈមកចំពោះយើងអល់ឡោះបញ្ជាថាអញ្ចឹងនេះហើយគឺជាខ្លឹមសារនៃការដាវ៉ារបស់បណ្ដារ៉ាសូលនិងបណ្ដាណាប៊ីទាំងអស់ខ្លឹមសារដែលបណ្ដារ៉ាសូលបណ្ដាណាប៊ីគាត់តស៊ូក្នុងផ្លូវអល់ឡោះគាត់ប្រឹងផ្សព្វផ្សាយគឺតោហេតុនេះយមនាប៊ីយមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកចំណាយពេល23ឆ្នាំនៅទឹកក្រៅនៅទីក្រុងមក្កានៅទឹកដីមក្កាអត់មាននិយាយអ្វីផ្សេងក្រៅពីថាពង្រឹងរឿងគោលជំនឿតោហេតហ្នឹងជួយចែករឿងគោលជំនឿហ្នឹងលើកជាឧទាហរណ៍លើកជាប្រវត្តិសាស្ត្រស្គប់វិធីសាស្ត្រដើម្បីពន្យល់អំពីរឿងតោហេតពីព្រោះអត់តន់មានច្បាប់អីផ្សេងច្រើនទេអត់តន់មានច្បាប់សម្បះយ៉ាងបួសហ្សាកាត់
haji ya tamin sembai ta azan ko tamin dai bang ko tamin dai kene ke ko na pengreng dareng tauhid nang muj usai sa nang wei samkhan pu nang makkah vi tha ban la ilaha illallah nó sang đang phía xa là rằng của bên dìa rằng cái nhé có vấn đề hết đây bằng việc trông tha tôi xa ta việc đăng mạ nà nè việc đăng cầm xa nè ta tha tới từ bà đi xa cho tèm ồ à vậy đây trọng của rục đi đàm à ta tha tới từ tại miền tàu hết cho vua qua tại mùi cụt chết đồn ta bị buồn mó cho tèm à cho hiện thời chứng bắn ở phục mi ra bóng ra bù to lên đó nợ phê đã đằng hàm trong con là bị phạm ra hành tha ơi ở phục mi cho tham lê lại là mà mắt đó xem nó dọa biết nó to vào cho mọi lọc còn đã bù giá lên đang nạp xây diện này chết nắng nha hành trong bỏ bóng cho sasna đồn ta ra bỏ ai đứa ai chẳng bỏ bằng cháu đồn tài rứ chẳng có hai mốt ở rùi hai mốt thay lời lại lọ rùi thì tại sao khai thâu cho môi năng đồn tài chẳng chẳng cái cứ có sạp nở lỡ sạch sạch đồn tài rồi bỏ sạch nở lỡ sạch sạch đồn tài bỏ bỏ bởi xưa ta có sạch lọ lọ hát đăng thả lọ chìa mẹ cháu đăng đăng thả chạp Islam lọ hát đăng còn đấy có thả ập cả có ăn nó vớt tám một bàn có ăn nó vớt tám một bàn vì vớt đang là thả tới cứ chào là đôi dương thả sẽ đến những tàu hay nó ăn nơi mùi khi bán này pin nè miền mũi tới ọt mùi miền mũi tới ọt mùi chứ bu con pô pin tới nào sẽ đến hái thì con đã ra chúng tôi dùng tàu hết bàn thì chứ chứ cho xây riêng rồi bà dương mọc với anh thà khâm xa rồi có xa xâm khăn rồi bọc bọn nà rò xô nâng bọn nà nà bì tiền ngon lúc cứ sập sai tàu hết rồi bọn lọ sập sai tàu hết rồi bọn lọ sập sai ô tiên như có đất ngon một lúc cờ rô ca cờ rôm xa ca rá tờ chung quốc ông lọ chìa mình cha tái tay mùi cụt ông lọ chìa mình cha tái tay mùi cụt hai rò sâu đầm bông kê bằng ọ này này kế rò sâu đầm bông kê bằng ọ cứ Nabi Nuh alayhi salam rò sâu đầm bông kê bằng ọ cứ Nabi Nuh alayhi salam mà nó đường nó dương cho chê chi này chả đo ngay chứ dương mạch cho chê từ đài chứ đấy nè lực hoa tàng phong lực đại lê là dân cốt an phong lực hạt đê phong chứ đầm bông kê cứ Nabi Nuh alayhi salam Allah ban bằng chun Nabi Nuh nơi bê đại cọng rồi bọc quạt cọng rồi bọc quạt nì dung chú rồi tư chồng bùa bằng đá vì nãy chân đại là o là bay là bay xa mày đào đại dân hai tao vào lì xa mày lấy đích hai vào lì xa tao vào lì chứ nơi bê đại quạt nì dung chú rồi tao vào lì nâng phơ ai quạt cổ rốt chung bùa tao vào lì nâng xế nhầm bì Allah subhanahu wa ta'ala sự thật này đã gỡ tóc vào lý nè. Nè khác gỡ tóc xanh. Nè khác gỡ tóc viêm so. Nè khác gỡ tóc này tóc nó ôm này ôm luôn. Nè nhé. Tóc xanh này có bông chân năng. Nè có bông chám tóc viêm so. Nhưng mùa hết ấy tuy sao mai là bị Adam mà tóc mình sẽ được chứ. Ibn Abbas có ta mà nút đi chùm non môn mà nó đọc chùm non đọc chùm non tầng ơ nó cứ miên tao hết tầng ơ bác đó sao may là bì nô hà lê xà lám miên về rẽ chôn chùm non tam rụt đại lạc bầy đại cầm bùn chú mô tao vật su vạ yà gút yà ốc nâng nà sầm tam nâng Allah prang dalam Quran. Allah prang dalam Quran.
krom nabi nuh neu pe dai allah taing tang nabi nuh tveu chi rasul hai da'wah sop sai pu nang ampiu niu pu nang marok tauhid pu vi thai mai la tadarunna alihatakum chou pu neak kom bah bong chaol banda preh robos pu neak ai teang on nang pram mai nang tam pet pi dam lang nang kot keu chi manuh lo chi vali dai je hai ta vali nang chang lo prak nang quran trong surah nuh wa qalu la tadarunna alihatakum wa la tadarunna waddan wa la suwa'an wa la yaghutha wa la yauq wa nasra ram cho pu aing kom bah bong chao preh robos pu ni aing kom bah bong chao wat kom bah bong chao suwa kom bah bong chao yaghuth kom bah bong chao yauq kom bah bong chao nasra la pram nang quran surah ne tang pram ne nang chi ne na khu chi vare chun samai dam ដែលយើងហៅថាយើងឧបមាថាវ៉ាលីអញ្ចឹងចុះដែលយើងហៅថាជាវ៉ាលីអញ្ចឹងដើមឡើយមនុស្សអត់ទៅដល់ភូមិទៅគោរពព្រាមទេគាត់ស្លាប់ព្រាមស្អែកឡើងគោរពអត់ទេ10ជំនាន់ជាមូលហេតុគឺការនិយមជ្រុលទៅចំពោះពួកគាត់ស្រឡាញ់ជ្រុលទឹកចិត្តស្រឡាញ់ជ្រុលលើកដំកើងគាត់ជ្រុលលើកដំកើងជ្រុលនៅពេលដែលគាត់ស្លាប់ទៅឆៃតនវាមកប្រាប់ថាម៉េចតើពួកឯងអត់ស្រឡាញ់ពួកគាត់ទេពួកឯងគាត់ស្លាប់ទៅហើយនឹងទុកចោលអត់មានរំលឹកអនុស្សាវរីយ៍ពីពួកគាត់ទេតាំងរូបគាត់មកដើម្បីជាការរំលឹកនៅស្នាដៃរបស់ពួកគាត់ដើម្បីជំរុញទឹកចិត្តយើងឲ្យកូនចៅជំនាន់ក្រោយនេះធ្វើតាមគាត់ល្អយោបល់អូល្អម៉ាសាឡោះយោបល់ល្អចឹងតាំងរូបតាំងរូបចម្លាក់ពួកគាត់ហ្នឹងតាំងតាំងក្រៃឯងដាក់ណាគ្រាន់តែជាការរំលឹកអស់ហ្នឹងមកជំនាន់មកជំនាន់ទៀតចៃតនវាមកប្រាប់ថាម៉េចពួកឯងធ្វើអញ្ចឹងចំពោះចំពោះវិរៈជនចំពោះតវលីពួកឯងហ្នឹងអាចតែដាក់ចោលហាលព្រៀងហាលថ្ងៃហ្នឹងយកចូលមកទីកន្លែងណាយើងរឿងរងជំនុំមកយើងមកកន្លែងវេទិការបស់យើងហ្នឹងមកយកទៅដាក់ចោលហាលថ្ងៃយកមកចិត្តមកដើម្បីឲ្យយើងនឹងកាន់តែស្រឡាញ់ពួកគាត់ដើម្បីឲ្យយើងនេះកាន់តែចង់ធ្វើអាម៉ាល់អ៊ីបាដាតគោរពទៅចំពោះអល់ឡោះអត់គោរពទេចេះខាត់ចិត្តមកបន្តិចចិត្តមកចូលមកនៅនេះអស់ពួកនឹងមកចំនួនទៀតវាមកទៀតនៅពេលដែលអិលមូចេះតែតិចទៅបិទអាចេះតែចូលខ្លាំងមកវាខ្លាយចឹងបានយើងតែងតែការពារសុនណាស់និងព្យាយាមបំបត្តិបិទអាដោយសារអីដោយសារអញ្ចឹងពេលដែលមានបិទាច្រើនទៅច្រើនទៅមិនដឹងថាណាមួយសំណាស់ណាមួយបិទាមិនដឹងថាណាមួយត្រូវណាមួយខុសសល់និងខ្មៅលាយមួយគ្នាដូចយើងនិយាយសល់ខ្មៅមិនអញ្ចឹងតែយើងកំពុងណាកំពុងបែងចែករវាងពីរហ្នឹងរៀនហ្នឹងដើម្បីបែងចែកពួកហ្នឹងចឹងអីមូចេះតែខ្សោយទៅប្រាប់មកប្រាប់ចំនួនក្រោយទៀតហើយដឹងដូនតាហើយលើកមុនហ្នឹងធ្វើរូបពួកគាត់ហ្នឹងធ្វើអីទៅដើម្បីអីអត់ទៅបិគ្រប់សការៈហ្នឹងហើយគាត់ធ្វើយកមកទុកចោលទៅប្រយោជន៍អីអញ្ចឹងក៏នាំគ្នាគោរពទៅចំពោះរូបហ្នឹងផ្សេងអំពីអល់ឡោះសុបាណូមកតាឡាបើចេះតែម្ដងតិចចឹងយុទ្ធសាស្ត្ររបស់ពួកសៃតនគឺជំរុញយើងឲ្យនិយមជ្រុលទៅលើបុគ្គលឲ្យស្រឡាញ់ជ្រុលលើកដំកើងជ្រុលជឿមណ្ឌលីគាត់ហាមគាត់ឲ្យលើកដំកើងគាត់ជ្រុលទេគាត់ថាចូលកុំលើកដំកើងខ្ញុំជ្រុលដោយដែលពួកណាសរលើកដំកើងកូនម៉ារីយ៉ាំឡាតុតរូនីកាម៉ាអត្រតិនណាសរអ៊ីបណាម៉ារីយ៉ាំព្រះសរោវាលើកដំកើងព្រះសរោ
เล่นกับอิบนุมารยามนบีอีซาอะลัยฮิสสลามที่นบีก็ถามกุมเลิกดําเกิ้อัญอัดโดยผู้นั้นខ្ញុំគ្រាន់តែជាខ្ញុំបំរើរបស់អល់ឡោះមួយរូបដោយពួកអ្នកនឹងជារ៉ាសូលក៏មានតួនាទីសំពីសាយមួយគឺជារ៉ាសូលនេះគឺជាមូលហេតុដែលនាំឲ្យកើតមានជារិកនៅក្នុងផែនដីនេះមូលហេតុដែលកើតមានជារិកដំបូងនៅលើផែនដីនេះគឺមូលហេតុនិយមជ្រុលទៅលើបកគលយើងជ្រុលទៅលើបកគលព្រោះនៅពេលដែលវាយូរយូរទៅវាលេងបែងចែកបានរវាងត្រូវនិងខុសសនិងខ្មៅល្អអាក្រក់វាលាយចូលគ្នាអោដូចអាក្រក់អាក្រក់ដូចល្អវាស្មើគ្នាអញ្ចឹងអ្នកណាឲ្យយោបល់អីត្រូវនឹងសិតតែជាយោបល់ល្អទាំងអស់សិតតែជាយោបល់ល្អទាំងអស់បើយើងស្ដាប់មើលទៅល្អមែនទេល្អសម្រាប់អ្នកដែលក៏ដឹងណាណាអញ្ចឹងពួកនឹងបាននិយមជ្រុលទៅលើ5អ្នកអញ្ចឹងយើងបាននិយាយពីមូលហេតុដែលគេគោរពសក្ការៈផ្សេងអំពីអល់ឡោះនឹងហើយហើយរ៉ាសូលចុងក្រោយគេបង្អស់គឺនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសសាមអញ្ចឹងសាសនាដែលអល់ឡោះស៊ុបហានតាអាឡាទទួលស្គាល់តាំងពីសម័យនប៊ីអាដាមរហូតមកដល់សម័យនប៊ីយើងចុងក្រោយនេះមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសសាមគឺសាសនាតែមួយអ៊ីស្លាមដែលឈរនៅលើតៅហេតតែមួយដូចគ្នាគឺឡាអ៊ីឡាហាអ៊ីឡឡោះឡាអ៊ីឡាហាអ៊ីឡឡោះចូលនៅលើគោលការណ៍តៅហេតតែមួយដូចគ្នាក៏ប៉ុន្តែគ្រាន់តែច្បាប់នៃការអនុវត្តមានការផ្លាយគ្នាតិចតួចច្បាប់នៃការអនុវត្តមានការផ្លាយគ្នាជាប្រវត្តិរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសសាឡាមក៏យើងបានរៀនត្រុសកាលពីសភៅមុនកាលពីសភៅមុនប្រវត្តិរបស់នប៊ីមូហាម៉ាត់ដែរនៅពេលដែលយើងរៀនអំពីស្គាល់រ៉ាសូលស្គាល់គាត់បែបណាជឿជាមួយគាត់បែបណាអតិគាត់ថាម៉េចបែបណាមិនដឹងខ្លាំងអតិគាត់រេះប្រាស់តើតូននឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអតិកតដែលមិនមានតាលីលអតិកតតាមតែការនឹកឃើញឃើញទេនេះខ្លះថានប៊ីគឺជានូរគឺក៏នប៊ីកើតឡើងពីនូរនប៊ីអត់មានសមោលនប៊ីអញ្ចេះនប៊ីអញ្ចោះឃើញទេអញ្ចឹងអ្វីទាំងអស់អល់ឡោះបង្កើតនេះដោយសារតែចេញពីនូររបស់នប៊ីមូហាម៉ាត់នេះគឺជារឿងដែលមិនពិតគឺយើងបានរៀនច្រើនហើយតែទៅនឹងរឿងហ្នឹងអញ្ចឹងយើងគ្រាន់តែរំលឹកត្រុសឡើងវិញបន្តមកទៀតទួលនីតិរបស់បណ្ដារ៉ាសូលទាំងអស់នោះគឺប្រឆាំងជាមួយនឹងជីរិកផ្សព្វផ្សាយទៅហេតុប្រឆាំងជាមួយនឹងជីរិកប្រឆាំងជាមួយនឹងជីរិកគឺត្រូវបំបត្តិការគោរពសក្ការៈទៅចំពោះបណ្ដាវ៉ាលីទាំងអស់នោះដូចនសរបានគោរពទៅចំពោះនប៊ីអ៊ីសាអាឡៃសាឡាមរហូតដល់យកនប៊ីអ៊ីសាធ្វើជាអល់ឡោះរហូតដល់យកនប៊ីអ៊ីសាថាជាកូនរបស់អល់ឡោះដែលមានគោលជំនឿផ្សេងៗគ្នាផ្សេងៗគ្នានសរនេះមិនមែនគោលជំនឿតែមួយទេអ្នកថាអ៊ីសានឹងហ្នឹងគឺជាអល់ឡោះអ្នកថាអ៊ីសានឹងគឺជាកូនរបស់អល់ឡោះអ្នកថាអ៊ីសានឹងគឺជាធៀបរបស់អល់ឡោះអាលក្ខណៈដូចថាមកចាប់ជាតិអញ្ចឹងចាប់កំណើតជាមនុស្សអញ្ចឹងជាងមានគោលជំនឿផ្សេងគ្នាឃើញទេអញ្ចឹងលើកហួសកម្រិតដូចពុជាអះរាល់ថ្ងៃនេះមានអ្នកខ្លះគ្រាន់តែទទួលស្គាល់ថាអាលីហ្នឹងគឺជាវ៉ាលីអ្នកខ្លះលើកពីហ្នឹងមកកម្រិតទៀតថាអាលីហ្នឹងគឺជាអ្នកដែលសមនឹងទទួលដំណែងបន្ទាប់ពីនប៊ីជាងអាប៊ូបកាត់និងអ៊ូម៉ាត់និងអូស្មាននេះខ្លះទៀតលើពីនឹងទៅទៀតថាអាលីនឹងសំនឹងជារ៉ាសូលយីប្រេលមកនឹងឲ្យវ៉ាហ៊ីខុសលើពីនឹងទៅទៀតនឹងថាអាលីនឹងអល់ឡោះប្រសិនបើមិនមានអាលីទេមិនមានយុទ្ធធរមិនមានការថ្លឹងអាម៉ាល់អីបរិដ្ឋអីទាំងអស់នៅថ្ងៃកិយាម៉ា
chú vị chế ta là ơn cùng rật nó sai nó sai ca này dùng chú rồi sai ca ca này dùng chú rồi hai dân mơ đôi xa mai ở lời ní dân khơn tam rồi giáp và bom sắp sai Facebook rồi bao dân miền này khá quật phơ cái lãnh của bố cái lãnh nô nâng xa hay thua ơi mà nô tư của rốt tư xây xây nơi sắp của bạp dàng đại tình hòn nô hai cư chìa bà ca sửa định chúng nó chìa bà ca sửa định xô thật quật đăng tham miên Allah đăng bánh đá có tha nâng cư chìa tạo bà lì nâng cư chìa tạo bà lì tư lực bằng ca ơn tư giả ra tư thua nơi thua nô sắp của bạp dàng xong ở miền cái đây sắp chìa ra của bố bà ná xong ở miền cái đây sắp chân tầng này khá còn vô lơ bình năng thời tiết có mỏi đôn tá cạn chân ngờ ngày nay dương sạch tùm này sẵn chắc chọn lo sai dương nâng bằng to sẽ đưa vào dương to thời tiết hát ta và sau lúc lo hoài là nabi dương nam muhammad và ai là alihi và sahbihi ajma'in.